ក្រុមជំនាបសួរពេលមកដែរនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកាលនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាប្រតិកម្មរហ័សស្នងការបាភ្នំពេញធ្វើការបំភ្លឺថាដែលកេះទេមិនមែនជាគ្រឿងញៀននោះទេនិងព័ត៌មាននេះបាតាំងពី2ឆ្នាំមុនបាប្រិយមិត្តរបស់យើងបាប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាពាក់ព័ន្ធជាមួយនឹងវីដេអូរៀងខ្លីមួយបាដែលត្រូវបានប៉ូលីសឆែកឆេរទៅលើបាយុវជនមួយរូបនៅក្នុងនោះផងដែរព័ត៌មានបានចុះផ្សាយជាបន្តបន្ទាប់បាសង្ស័យថាបាគឺជារបស់ពិសេសគឺគ្រឿងញៀនតែម្ដងប៉ុន្តែបាតាមការបញ្ជាក់បានេះមិនមែនជាគ្រឿងញៀននោះទេគឺជាដែកកេះបាពេលដែលបងប្អូនមើលឲ្យច្បាស់បាមើលឲ្យជាក់ដូច្នេះយើងប្រកាសជាបានឃើញថាបាវាគឺជារបស់តូចមួយបាពណ៌សប៉ុន្តែបាគឺជាប្រភេទដែកកេះពណ៌សតែប៉ុណ្ណោះហើយវីដេអូនេះបាតាំងពី2ឆ្នាំមកជាងមុនតែប៉ុណ្ណោះបាដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីពេលថ្មីថ្មីនេះមានការ Share និងចែករំលែកវីដេអូមួយបាដែលកងកម្លាំងសមត្ថកិច្ចធ្វើការឆែកឆេរទៅលើយុវជនម្នាក់ហើយបានដាក់ដុំសមួយបើចូលនៅក្នុងហោប៉ៅដែលអ្នកប្រើប្រាស់បើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាជាគ្រឿងញៀននិងចោតប្រកាន់ថាជាករណីធ្វើស៊ីជាដើមពាក់ព័ន្ធជាមួយនឹងបញ្ហានេះបើក្រុមអ្នកព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបើនៃមុននេះបន្តិចបានចេញសេចក្តីបកស្រាយបំភ្លឺបើឲ្យដឹងយ៉ាងដូចនេះថាអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាសូមធ្វើការបញ្ជាក់ជូនសាធារណជនថាបើរូបពណ៌សបើតូចនោះមិនមែនជាគ្រឿងញៀនបើនោះទេវាគឺជាដែកកេះបើរបស់ជនសង្ស័យដែលមានពណ៌សដោយមាន Facebook account និង Facebook page បាទមួយចំនួនបានធ្វើបាទនឹងយកព័ត៌មានចាស់បាទនៅក្នុងពេលដែលសមត្ថកិច្ចចោះចម្រោះនៃអធិការនគរបាលបាទខណ្ឌជ្រោយចង្វាចោះបាទរដ្ឋបន្ទឹងច្បាប់ចរាចរណ៍បាទនៅទីតាំងខាងលើនៅថ្ងៃទីបាទ12ខែមីនាឆ្នាំ2018នៅក្នុងពេលនោះជនសង្ស័យ2នាក់បានជិះម៉ូតូបាទមកដល់គោលដៅបាទត្រួតពិនិត្យក៏បានជីបាទគេចខ្លួនដោយមានសង្ស័យនៅបាទពេលនោះកំឡុងអន្តរាគមខណ្ឌបានដេញបាទបានដេញតាមហើយរួចធ្វើការឆែកឆេរនិងនាំយកទៅពិនិត្យទឹកនោមដើម្បីស្វែងរកសារធាតុញៀនបាទជាលទ្ធផលពិតជាមានសារធាតុញៀនមែនបាទអាខុនហើយបាទនឹងភេកបាទមួយចំនួនបានយកព័ត៌មានមកចុះផ្សាយបាទខុសពីការពិតនឹងមានលក្ខណៈបំផុសបំផុលបាទញុយញងឲ្យមានការស្អប់មកលើកំឡុងនគរបាលបាទស្របពេលដែរបាទមួយរយៈពេលចុងក្រោយនេះសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញបាទកំពុងតែតាមបាទបណ្ដាខណ្ឌបណ្ដាប៉ោះបាទតែងតែទទួលបាននូវការគ្រប់គ្រងនិងកោតសរសើរយ៉ាងខ្លាំងអំពីសំណាក់ប្រជាពលរដ្ឋទូទៅបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា